រក្សាយើងចប់ term ហើយត្រូវអត់ Yes. ហ្នឹងហើយអញ្ចឹងទៅចេចង់មានសំណួរខ្លះៗទៅកាន់អូនឯងអញ្ចឹងណា after ending term មានអារម្មណ៍មិនដែរ ឥឡូវហ្នឹងមានអារម្មណ៍ថាលឿនលឿនខ្លាំងសម្រាប់ខ្លួនឯងថ្ងៃដែលខ្លួនឯងត្រូវដើរចេញពីកន្លែងដែលខ្លួនឯង grow up នៅកន្លែងហ្នឹងហើយខ្លាញ់កន្លែងហ្នឹងខ្លាំងអញ្ចឹងអញ្ចឹងទៅ for ខ្ញុំគឺលឿនខ្លាំងមែនតើ តែអារម្មណ៍ថាsad អញ្ចឹងហើយដោយសារតែ3ឆ្នាំហើយនៅមួយ family មួយហ្នឹង and now ត្រូវឲ្យ say goodbye អញ្ចឹងណា អត់ទាន់ចង់ទៅដោយសារមានរឿងច្រើនដែលអត់ទាន់ធ្វើមួយគ្នាយើងទៀត វាលឿនណាស់ពេលអារម្មណ៍ពេលចប់ term ទៅយកអត់មានធ្វើកថាបានដែរអាយុថា leave family មួយដែលយើងតែងតែស្រឡាញ់អញ្ចឹងណា ចប់ហើយ and then វារៀង sad វារបៀប overwhelming អញ្ចឹងចា ធ្លាប់នៅមួយគ្នាហើយធ្លាប់ធ្វើការមួយគ្នាដល់ពេលដល់សុកសុកទៅវាមានដំណឹងដើរចេញទៅហើយអញ្ចឹងវាលេងដូចមុនថាលេងមានអ្នកដែលយើងធ្លាប់ធ្វើការមួយហ្នឹងលេងគាត់លេងនៅហ្នឹងអញ្ចឹងណា អើយអត់ទេដោយសារអូមួយឆ្នាំដូចគ្រាន់តែបិទភ្នែកឲ្យបើកមកវិញចាប់បាត់ដូចអញ្ចឹងណា ក្នុងរយៈពេលមកអូនឯងចូល CG ហ្នឹងអូនឯងគិតថាខ្លួនឯងផ្លាស់ប្ដូរមិនខ្លះ ខ្ញុំអត់ដែលចូលចិត្តថតរូបឬមួយក៏អត់ដែលចូលចិត្តនិយាយនៅមុខកាមេរ៉ាទេហើយនិយាយទៅណាគេក៏របៀបថាគេមើលអា first impression របស់គេមកលើខ្ញុំហ្នឹងគឺមើលទៅខ្ញុំពិបាកនិយាយជាមួយពិបាក approach អញ្ចឹងណាអា communication skill ក៏ដូចជាការនិយាយលេងមួយគ្នាយើងហ្នឹងវាចាប់ផ្ដើម improve ពីតិចម្ដងតិចម្ដងតិចម្ដងអញ្ចឹងណា ហើយរបៀបមនុស្សបកែអៀនហ្មងណាហើយទៅដល់ថ្នាក់ឥឡូវហ្នឹងមនុស្សរបៀបលេងលះលះអីហ្មងហើយទៅនិយាយមួយគេឡើងនឹង Like, I would never expect me as a person right now is what I would imagine ចឹងហើយសារចូលមកដំបូងខ្ញុំមនុស្សខ្ញុំមកទៅ introvert ហ្មងឥឡូវក៏វានៅ introvert ប៉ុន្តែវាដូចថា develop មួយដែលមនុស្សដែលថារៀង extrovert in a bit ចឹងណាខ្ញុំចូលមកអត់ចេះខ្មែរអញ្ចឹងទៅឥឡូវហ្នឹងវារៀងបានច្រើនជាងមុនហើយអង់គ្លេសឥឡូវអត់សូវចេះវិញ មនុស្សជុំវិញខ្លួនក៏គាត់ unexpected ទៅថាខ្ញុំ change បានដល់ថ្នាក់ហ្នឹង from នេះបាទមើលរូបខ្លួនឯងពីមុន នេះអ្នកនរគ្នា មើលរូបខ្លួនឯងមើលរូបខ្លួនឯងនៅ Breaks my heart. បាទមកវិញណា ពេលមួយចេះតែគេ Okay. Just drift away and disappear កូន for ខ្លួនឯងដែលអត់បោះបង់ចោលពាក់កណ្ដាលទីអញ្ចឹងណា ខ្ញុំនិយាយច្រើនណាស់បើបានបកត្រឡប់ទៅវិញអញ្ចឹងណាមុនចង់ឲ្យហ៊ានចង់ឲ្យ take risk អើយអើយបងសម្បាថាអរគុណដែល join family មួយហ្នឹងតែអាហ្នឹងមិនទៅវាជា the best decision ណាតែ Lisa ហែង choose យកកន្លែងហ្នឹងវាធំត្រូវហើយ ចង់និយាយទៅខ្លួនឯងពីមុនហ្នឹងដូចថា you did a really great job ណា អត់ដឹងទេមានអារម្មណ៍ថាវាប្រាប់ដល់ myself ចឹងណា ចូល CLG គេថាភាគច្រើនណាអ្នកនៅ CLG ចូល CLG ហើយនឹងតម្លំគីឡូហើយតែខ្ញុំនៅដដែល នេះផ្ដាច់តាមទៅកាន់ VP marketing អូនឯងទៅកាន់យុទ្ធក៏ដូចជា member ជំនាន់ member ដែលគាត់ធ្លាប់នៅ department មួយឯង ទៅយុទ្ធមាន creativity មានអីវានៅច្រើនហើយចឹងទៅចង់ឲ្យយុទ្ធបរៀនអាអីដែលយុទ្ធមាននោះទៅកាន់ member ហើយជួយ take care member ជួយមើល member ឬមិនទៅជួយមើលគ្នាយើងអីចឹងណាដែលចូលមកកន្លែងហ្នឹងចូលមក department ហ្នឹងមកសង្កត់ថាពួកឯងនឹងទទួលបានអីដែលពួកឯង expect ថាពួកឯងនឹងទទួលបានណា Yeah. កាន់តែយូរហ្មងហ្នឹងឯងធ្វើម៉េចនៅ finance យកមាន member ដូច department ផ្សេងផ្សេងឯងប៉ុន្តែ at the same time ហ្នឹងអូនឯងត្រូវចាំថាអូនឯងគឺជាមនុស្សម្នាក់ដែលសំខាន់នៅក្នុង organization មួយហ្នឹងឡើយ lonely ឯងព្រោះមានរហ័សអ្នកទាំងអស់គ្នាហ្នឹងកូនរបស់អាយុហើយឲ្យផ្ញើសារទៅកាន់ EC ជំនាន់ទី12បន្តិចថាឥឡូវហ្នឹងពួកឯងធំអីចឹងអីដែលសំខាន់ពួកឯងត្រូវចេះអត់ធ្មត់ហើយមើលថែបងប្អូន yeah. ផ្ដើមទៅជំហេងមុនធ្វើឲ្យល្អជាងបងធ្វើឲ្យCG មានអីថ្មីឲ្យប្លែកជាងបងអីបងគិតថាបងធ្វើហ្នឹងធ្វើអត់ទាន់អស់ទៀតអញ្ចឹងវាពឹងទៅលើជំហេងឯងឯង អ្វីដែលខ្ញុំអាចផ្ដែផ្ដាំទៅទាំង VP ទាំង member អញ្ចឹងណា like multimedia is a place មួយដែលវា always a new place to learn and you will never និយាយទៅវាអត់ផ្អែករៀនអញ្ចឹងណា and keep on going មានអី cancel មកបងបាន yeah. ទៅកាន់ member មុនទៅអ្នកទាំងអស់គ្នាមកចូលរួម department ហ្នឹងហើយចុងក្រោយយើងក៏បានរៀបចំអីវ៉ាន់ក៏ដូចជា prepare asset អីជាមួយគ្នាហ្នឹងឃើញថាអ្នកទាំងអស់គ្នា work hard ខ្លាំងមែនតើ and really proud of you guys. Colette ហើយ Lida។ Try your best and you guys did a great job. ហើយតាំងពីថ្ងៃដែលចែឃើញពួកណៃ as a junior រហូតដល់ថ្ងៃហ្នឹងគឺចែ appreciate ខ្លាំងមែនតើដែលឃើញណៃមកឈរនៅកន្លែងហ្នឹងហើយកាន់ department ហ្នឹងទាំងពីរនាក់ ចង់ទៅកាន់សវត្តមុនគេបងដឹងថាវាថ្មីសម្រាប់អូនឯងហើយយ៉ាដំបូងអូនឯងរៀងពិបាកទទួលយកមែនទៅឲ្យអូនឯងទៅ be yourself ណាធ្វើជាខ្លួនឯងខ្មាស់អៀនឬក៏ត្រូវមានភាពក្លាហានជាងមុនអីចឹងណា Yeah, and have confidence លើខ្លួនឯងដូចគ្នាសវត្តហើយមួយទៀតហ្នឹងចង់ទៅកាន់ member intern ដូចគ្នាបងចង់ជាដំបូង sorry អ្នកទាំងអស់គ្នាខ្លាំងដែលបងអត់បានមើលអ្នកទាំងអស់គ្នាដិតដល់ចឹងណាហើយបងដឹងថាពួកឯងនឹងឆ្ងល់ដែរពេលដែលធ្វើ team ពេលខ្លះពួកឯងអត់ដែលបានធ្វើនៅក្នុង intern ទេចឹងទៅបងចង់ sorry ម្ដងទៀតហើយសង្ឃឹមថាពួកឯងនឹង improve ខ្លួនឯងទៅមុខទៀតចឹងណា Yes. វឌ្ឍនាដោយសារតែចែមួយវឌ្ឍនាអត់ដែលបានធ្វើការជាមួយគ្នាអត់ដែលបានធ្វើ team ជាមួយគ្នាធ្លាប់ធ្វើបានម្ដងប៉ុន្តែដូចជានៅក្នុង bonfire យ៉ាហ្នឹងហើយប៉ុន្តែពេលហ្នឹងនៅ camping អត់ដែលធ្វើរបៀប marketing content អីជុំគ្នាឬក៏ branding content អីទេចែអត់ដឹងថាចែអត់នឹកស្មានថាអូនឯងចេះកាត់វីដេអូចេះអីអញ្ចឹងណាព្រោះអូនឯងនៅតែ entertain ទេជំនាន់ថ្មីជំនាន់ទី12ហ្នឹងចេះគិតថាអូនឯងមានអីថ្មីជាងចែច្រើនណាស់ចឹងទៅចែសង្ឃឹមថាអូនឯងនឹងនាំយកអ្វីអ្វីដែលថ្មីថ្មីហ្នឹងអា new idea ដែលអូនឯងមានហ្នឹងនឹងធ្វើឲ្យ CSG ឲ្យគេបានស្គាល់កាន់តែច្រើនជាងមុនចឹងណា Member ទាំងអស់ដែលគាត់ជាមកយ៉ាងជាសមាជិកសមាជិកានៅក្នុងសមាគមពីមួយជំនាន់ទៅមួយជំនាន់តែតែមានការអភិវឌ្ឍថ្មីការសង្ឃឹមថាគ្នាយើងអាចកសាង CSG អភិវឌ្ឍ CSG ឲ្យនៅតែគង់វង្សនៅយូរតតទៀតនៅតែ10ឆ្នាំ20ឆ្នាំទៀតអីចឹង To Dona Blog ជិតបងខ្លួនឯងក្នុងឆ្នាំហ្នឹងអូនឯងអ្នកកាន់អូនឯងគិតថាអាហ្នឹងវាត្រូវហើយធ្វើវាទៅ Yeah, and don't forget to take care of yourself. I know ថារយៈពេលមួយឆ្នាំពេញវានឹងហត់នឹងវានឹងមាន pressure ច្រើនហើយអញ្ចឹងសង្ឃឹមថាខ្លួនឯងក៏មើលថែខ្លួនឯងហើយកុំភ្លេចមើលថែ member ដូចគ្នាដែរដោយសារតែពួកគាត់នឹងដើរជាមួយខ្លួនឯងរយៈពេលមួយឆ្នាំពេញដូចគ្នា បងដូណានិយាយទៅ firstly បងអរគុណអ្នកទាំងពីរដែលបាន step up ទៅជា position as a co-president សម្រាប់ជំនាន់ទី12ហ្នឹងបងដឹងថាposition ហ្នឹងវា not easy as it look ណាលើអ្នកទាំងពីរហើយក៏សង្ឃឹមថាគ្នាយើងនឹងមិនទៅកសាង family មួយហ្នឹងឲ្យវា grow តែកាន់តែខ្លាំងឡើងអញ្ចឹងណាបងចង់ឲ្យដោយសារអាចថាបងជាមួយនឹងសុកដែនជាមួយនឹង EC 11ផ្សេងទៀតអាចថា not every time ដែលពួកបងបាននៅជាមួយនឹង junior ជាមួយនឹង member គ្នាយើងអ្នកខ្លះក៏បងអត់បាននៅស្និទ្ធអត់បាននៅ involve មួយគ្នាយើងច្រើនប៉ុន្តែគ្នាយើងនៅតែគ្រប់ស្រឡាញ់បងផ្ដល់ឱកាសឲ្យបងបានច្រើន CG គឺជាគ្រួសាររបស់ខ្ញុំ CG is my second home. CG គឺជាបេះដូងទី2របស់ខ្ញុំ CG is where I find my comfort. Yeah. CG is my comfort zone. Okay. Last goodbye to everyone as an Vice President of Human Resource Department ហើយ Gen ទី8រហូតដល់ Gen ទី11ហ្នឹងថាអរគុណដែលបានជួបអ្នកទាំងអស់គ្នាបានស្គាល់គ្នា I hope you make this place feel like what we make you feel ឡាគេឡើយវាឲ្យសប្បាយចិត្តទាំងហត់ទាំងអីវាទៅហត់ទាំងហត់ទាំងសប្បាយ at the same time, yeah. សមាគមគឺកុំភ្លេចមើលថែគ្នា bonding គ្នា and ដូចពាក្យស្លោកយើងមកច្រើនឆ្នាំចឹង work hard, play hard. Together we go higher. CG family ចង់ឲ្យអ្នកទាំងអស់គ្នា keep as slogan របស់យើង CG work hard, play hard ហ្នឹងរហូតហ្មង Elemental signing off.